ready? Let's hit it. 그 타 제스타 섬제 부아 차차차 화이티 섬제 부아 차 지금 그런 정당 얼추 봐 다 보낸 나 그치 내 섬다이 비목 잡독 지맛 다이 비크라이 부부의 열사이 멈퍼 멈플레이 까뻣뻣뻣 멈비 부아 내 차 내 바타이 지원 미다 무에 그 뒤에 다 마이 비어 그 마 그라우 메이 너 르 데이 눈 다이 크니어 게임 을 지렛 능 탑다 까 산타 비어 위버플레이 까뻣 자 까다 다 캄 크니어 드레 ធ្វើយ៉ាងណាមិនដឹងជាកំហុសបងអ្នកណាបងអ្នកណាអ្នកកសែតខំបំពុលពុទ្ធលាបងភ្លេចឲ្យកាត់ចំនួនឲ្យកាត់ឈ្លោះឲ្យកាត់ឈ្លោះម៉ាក់ដឹងស្ទើរធ្វើភ្លឺទៅអានាងឃើញខុសថាខុសទៅអានាងវាក៏ជាពាក្យរ៉េបខុសចម្រៀងតែបងហោះសូសាប់សូសៀងចង់ឈប់ឬមិនឈប់ឬមិនឈប់បើមិនដឹងពីប្រភពកុំបំពុលពួកអានាងសំតយកទៅមណ្ឌលយកឲ្យតែកសាងមួយលើអីចេះដឹងរឿងគេមែនគឺថាចេះស្ដាប់សំជេរពួកអាចចាក់វាយទីសំជេរពួកចាខ្ញុំគ្រាន់ចង់ដឹងឲ្យច្បាស់ថាពួកអ្នកណាគឺជាអ្នកសំដែងពីមុខចាត់ទុកជាមិត្តតែពីក្រោយពួកវែកឲ្យស្ដែងបំផុសបំភ្លេចការពិតមកពីពួកអ្នកចាក់អ្នកបន្ថែមអេអ្នកជាណាស់ដើមមកពីណាមិនក៏មានលៀបបង្កាយ៉ាងពេលវិជ្ជាចិត្តដូចដង្ខៅតែសាហាវរត់ចាស់គ្មានយុវជាថ្មីនិកាយដូចណាស់អេអេមនុស្សដូចតែគ្នាតែមានចរិតតែពីកើតដូចជាមាសកើតមកមិនក្រៃហើយបំពេញក្បាលអាត្មាចាំជីវិតពួកអាចចង់សៀនមកអាចចោលមកអាចឆ្លៀតមិនបាច់លោតកម្រិតខ្ញុំជាមា Fuck this girl ថាអាចកាយគុំអបៀ Fuck up the man ទីមិនដៃជាមជា You know my name I ain't a say គុំថាល្បីធ្វើចរិតអលបៀសំដីទៅកំឡុងគ្នាល្បីយកទៅព្រះងប់នៅអនុយអាចឈួតតទៅទៀតហើយខ្ញុំថាមិនបាត់ពេលដែរគេថាវាបាត់ចង់ដឹងថាមកពីវ៉ៃហើយវ៉ៃនេះយីមិនបាត់ក៏ដែរមិនបានចូលជួយរស់នៅជាមួយអ្វីដែរមិនមែនជាការប៉ិនដែរនិយាយត្រង់បានចូលជួយអត់តែគេរសា